បាទមកជួបគ្នាសារថ្មីជាមួយនឹង promotion ដ៏ធំពីសំណាក់គូខ្លាខ្មុំជាលើកទី2ឱកាសញញឹមជារង្វាន់ពីកម្មវិធីគ្រប់ចំណាត់ថ្នាក់រហូតដល់ទៅជាង600លានរៀលរង្វាន់ក៏ទាំងអស់រថយន្តនិងម៉ូតូចំនួន27គ្រឿងចាជួបម៉ូតូ Honda Scoopy អាចចំនួន4គ្រឿងក្នុងខែក៏ទាំងអស់ចំនួន12គ្រឿងចាជួបម៉ូតូ Honda Dream 4គ្រឿងក្នុងខែក៏ទាំងអស់ចំនួន12គ្រឿងអរវ៉ាន់ហុងនោះគឺរថយន្ត Isuzu D-Max មួយខែមួយរង្វាន់ចំនួន3រង្វាន់រង្វាន់ហុងសំចាំកំពុងរងចាំអ្នកត្រូវកណ្ដាស្លាកំពុងទៅដល់កូឆែខ្លាក្បុំនិងខ្លាខ្ញុំមានរួចជិតណាមួយក៏បានហើយដាក់ចូលក្នុងធុងឆ្នោតដែលនៅជិតលោកនេះការចាប់រង្វាន់រយៈពេល3ខែសរុបរថយន្តនិងម៉ូតូ27គ្រឿងរង្វាន់សរុបជាង600លានរៀលឱកាសឈ្នះរង្វាន់រៀងរាល់ខែយ៉ាមុនឆ្នាំមុនចាប់ពីថ្ងៃនេះរហូតដល់ថ្ងៃទី20ខែមិថុនាឆ្នាំ2015យេ